សូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7យប់ កម្មវិធីព័ត៌មានដោយពុនសុផាន់ កងកម្លាំងជាង30,000 បានចុះកិច្ចព្រមព្រៀងសន្តិភាព ចំណែកកំណត់ផ្លូវនឹងទីសាធារណៈសំខាន់ៗនៅក្នុងរាជធានីភ្នំពេញត្រូវបានហាមឃាត់ទុកជាមុនមិនឲ្យគណៈបកនយោបាយហែកក្បួនឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលនៅមកដល់នៅថ្ងៃទី21ឧសភាខាងមុខនេះទេហេតុផលរបស់សាលារាជធានីភ្នំពេញគឺធានាសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈសម្រាប់គណៈបកនយោបាយម្យ៉ាងទៀតដើម្បីបញ្ជាការកកស្ទះចរាចរណ៍ផងនេះគឺជាការជូនដំណឹងរបស់សាលារាជធានីភ្នំពេញ
ยิ่งสำหรับเองกิมฮง ផ្លូវនានាក្នុងរាជធានីភ្នំពេញដែលត្រូវបញ្ជានៅក្នុងការហែកក្បួនខូសនាសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រួមមានកំណត់ផ្លូវនរោត្តមចាប់ពីវិមានឯករាជ្យដល់ស្តុបពេទ្យអង្គឌួងផ្លូវសហព័ន្ធរុស្ស៊ីនិងកំណត់ផ្លូវព្រះមនីវង្សចាប់ពីស្តុបពេទ្យកាសែតដល់ស្តុបពេទ្យចិនក្រៅពីនេះនៅមានកំណត់ផ្លូវទេផនចាប់ពីកែងស្តុបផ្លូវព្រះមនីវង្សដល់ស្តុបនាងគង់ហិញផ្លូវម៉ៅសេងតុងផ្លូវព្
ក្រៅពីផ្លូវសំខាន់ៗត្រូវបានហាមឃាត់ហើយនោះទីប្រជុំជនសំខាន់ៗក៏មិនត្រូវអនុញ្ញាតឲ្យហែកឆ្លងកាត់ដែររួមមានផ្លូវជុំវិញផ្សារថ្មីផ្លូវជុំវិញផ្សារអូរុស្សីផ្សារអូឡាំពិក ផ្សារតួទំពុំផ្សារដើមកោនិងផ្សារដេប៉ូជាដើមបន្ថែមពីលើនេះទៀតទីសាធារណៈដែលត្រូវជៀសវាងនៅក្នុងការប្រមូលផ្ដុំឃោសនារួមមានសួនច្បារព្រះបរមរាជវាំងទីធ្លាព្រះមេរុសួនច្បារមុខវត្តបទុមទីធ្លារូបសំណាកលោកជ័យពេញសួនច្បារព្រះភិរមអ៊ូហាងង៉ុយនិងសួនច្បារសម្ដេចហ៊ុនសែន តែយ៉ាងណាក៏ដោយទឹកលហូមកដល់ពេលនេះក៏ច្បាស់នៅមិនទាន់ធ្វើការឆ្លើយតបបែបណានៅឡើយទេជុំវិញការហាមឃាត់នេះប៉ុន្តែសម្រាប់អង្គការសង្គមស៊ីវិលធ្វើការងារផ្នែកបោះឆ្នោតចាត់ទុកបំរាមរបស់សាលារាជធានីភ្នំពេញគឺជាការព្រួយបារម្ភជ្រុលលោកសំគុណធីមីប្រធានអង្គការអ្នកស្វែងផ្ដល់យោបល់ថាសាលារាជធានីភ្នំពេញគួរតែពិចារណាឡើងវិញចំពោះបំរាមនេះព្រោះការឃោសនាធ្វើឡើងត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះមិនមែនរដ្ឋថ្
ទៅទៀតលោកបានចោទជាសំណួរថាប្រសិនបើការហាមឃាត់នេះធ្វើឡើងចំពោះផ្លូវសំខាន់ៗឬទីកន្លែងប្រជុំជននោះតើការឃោសនានេះធ្វើឡើងដើម្បីអ្វីព្រោះពលរដ្ឋមិនបានដឹងឬស្ដាប់ឮពីគណៈនយោបាយរបស់បកនោះទេ តែយ៉ាងណាក៏ដោយសម្រាប់អ្នកនាំពាក្យសាលារដ្ឋាភិបាលក្នុងពេញលោកមេតមានភក្តីបានឆ្លើយតបថានេះមិនមែនជាការបារម្ភជ្រុលរបស់សាលាក្រុងទេប៉ុន្តែជាការគិតគូរទុកជាមុនព្រោះដើម្បីការពារបញ្ហាកុំឲ្យកើតមាននៅផ្លូវសំខាន់ៗនៅក្នុងក្រុងលោកថាកណ្ដាលបណ្ឌិតយោបាយនៅតែអាចធ្វើសកម្មភាពឃោសនារបស់ខ្លួនបាននៅផ្លូវផ្សេងទៀតដែលមិនបានហាមឃាត់លោកបានថ្លែងការពារថាការហាមឃាត់នេះក៏មិនមែនជាការបន្ទុកបង្អាក់ដល់សកម្មភាព
ក្នុងនោះរួមមានលោកប្រធានាធិបតីប្រទេសហ្វីលីពីនលោករដ្ឋមន្ត្រីប្រទេសវៀតណាមនាយករដ្ឋមន្ត្រីប្រទេសឡាវនិងរដ្ឋមន្ត្រីចំនួន15រូបផ្សេងទៀតមកពីជុំវិញពិភពលោកលោកទេសរដ្ឋមន្ត្រីបានកាត់សម្គាល់ថានេះគឺជាឱកាសដ៏មានតម្លៃសម្រាប់កម្ពុជានៅក្នុងការបង្ហាញខ្លួននៅលើឆាកអន្តរជាតិហើយក៏ជាវេទិកាមួយអាចទាក់ទាញវិនិយោគិនបរទេសជាច្រើនបន្ថែមទៀតមកវិនិយោគនៅកម្ពុជាផងដែរ លោកនាយករដ្ឋមន្ត្រីបានធ្លាក់ខ្លួនឈឺនិងចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅសង្ហបុរីតាំងតែពីថ្ងៃម្សិលមិញម្ល៉េះដូច្នេះទើបលោកហ៊ុនសែនសម្រេចលុបចោលជំនួសមួយចំនួនដែលបានគ្រងទុករួចមកហើយប្រមុខរដ្ឋាភិបាលបញ្ជាក់ថាដោយសារតែលោកហត់នឿយខ្លាំងពេកទើបរូបលោកធ្លាក់ខ្លួនមានជំងឺដែលចាំបាច់ត្រូវចេញទៅមន្ទីរពេទ្យជាបន្ទាន់ដើម្បីព្យាបាលនៅប្រទេសសង្ហបុរីហើយនៅដើមជួនសេចក្តីរាយការណ៍ ក្នុងទំព័រ Facebook ផ្លូវការរបស់ប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានបង្ហាញរូបថតបីបួនសន្លឹកឲ្យឃើញថាលោកកំពុងដេកសម្រាកព្យាបាលនៅលើគ្រែពេទ្យដោយមានដៃឆ្វេងជាប់បន្តោងសរុំផងលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាដោយសារតែការហត់នឿយខ្លាំងពេកទើបបណ្ដាលឲ្យលោកធ្លាក់ខ្លួនមានជំងឺហើយត្រូវចាំបាច់ចាក់ចេញទៅសង្ហបុរីដើម្បីពិនិត្យនិងព្យាបាលជាបន្ទាន់យ៉ាងដូចនេះគឺលោកនាយករដ្ឋមន្ត្រីបានធ្វើដំណើ
ជាច្រើនតែប្រកាសជូនដំណឹងទុកជំនុននិងដែលមានអ្នកមុខអ្នកការខ្លះផងបានរងចាំជូនដំណើរតែនៅពេលនេះលោកបានអញ្ជើញទៅដល់មន្ទីរពេទ្យរួចមកហើយទើបជម្រាបប្រាប់ព័ត៌មានជាក្រោយវិញម្ដងចំពោះអាការៈជំងឺនិងស្ថានភាពសុខភាពរបស់ប្រមុខរដ្ឋាភិបាលនិងជាប្រធានគណៈបកកណ្ដាលគឺមិនទាន់មានការបញ្ជាក់បន្ថែមនៅឡើយទេពីសំណាក់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីនិងអ្នក
ដោយលោកហ៊ុនសែនបានសម្រេចលុបចោលចំនួនសំខាន់មួយចំនួនដូចជាការជួបជុំសំណេះសំណាលជាមួយមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៅខេត្តកំពង់ស្ពឺដែលត្រូវជួបនៅព្រឹកថ្ងៃទី4ឧសភានេះតែម្ដងក៏មានដែរការលុបចោលជំនួបជាមួយមន្ត្រីទូតបរទេសតួយ៉ាងជប៉ុនឥណ្ឌានិងបារាំងដែលជាកម្មវិធីក្រុងទុកក៏ត្រូវលុបចោលដែរជាការកត់សម្គាល់ក្នុងរយៈពេលថ្មីៗនេះមានកម្មវិធីជាតិនិងអន្តរជាតិជាច្រើនជាប់គ្នារត់ដឹកដែលលោក
ដោយមានកិច្ចសហការពីការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកកៅរៀងនេះប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅថ្ងៃប្រហ័សនេះបានថ្លែងថាលោកមានគម្រោងបើកវគ្គបណ្ដុះបណ្ដាលមន្ត្រីយុតិធធម៌នានាទៅតាមបណ្ដាខេត្តក្រុងទូទាំងប្រទេសការលើកឡើងបែបនេះគឺដើម្បីពន្យល់ឲ្យច្បាស់ពីតួនាទីរបស់មន្ត្រីយុតិធធម៌ជាវិងការសួរចម្លើយអ្នកទោសដោយប្រើអំពើហិង្សា ជាមួយគ្នានេះនៅថ្ងៃទី28ខែឧសភាខាងមុខតាមគណៈកម្មការសិទ្ធិមនុស្សកម្ពុជានឹងមានកិច្ចពិភាក្សារកធាតុចូលមួយទៀតដើម្បីបង្កើតស្ថាប័នសិទ្ធិមនុស្សជាតិមួយដែលឯករាជ្យតទៅនេះសូមស្ដាប់ប្រសាទរបស់លោកកែរឿមីដែលជាការរៀបចំជួរដែនញឹមសុផាល់ យើងនឹងមានធ្វើសកម្មភាពនៅថ្ងៃទី28តកតងទៅនឹងវគ្គបណ្ដុះបណ្ដាលមួយមិនវគ្គបណ្ដុះបណ្ដាលគឺជាការប្រម៉ាយប្រមូលនៅបញ្ញាញាណប្រម៉ាយប្រមូលនៅធាតុចូលតកតងទៅនឹងការបង្កើតស្ថាប័នឯករាជ្យ សិទ្ធិមនុស្សដោយយកវាគ្មិនមួយចំនួនដើម្បីធ្វើការបង្ហាញយើងនឹងមានការជំរុញរៀបចំឲ្យមានសេចក្តីព្រៀងច្បាប់តកតងការបង្កើតស្ថាប័នសិទ្ធិមនុស្សកម្ពុជាគឺជាស្ថាប័នមួយដែលមានការយកចិត្តទុកដាក់ពីអង្គការសង្គមស៊ីវិលក៏ដូចជាតកតងទៅនឹងអង្គការសហគមន៍ជាតិក៏ដូចជាបណ្ដាលនៃប្រទេសផ្សេងៗគឺគេចង់ឲ្យចរន្តនេះមានឡើងហើយខ្ញុំសូមជម្រាបជូនដែរថាសេចក្តីព្រៀងច្បាប់ ដែលត្រូវការការស្ទីមនុស្សជាតិនេះគឺយើងបានរុញកានោះគឺមានខាងNGO ដែលត្រូវរៀបចំតតែងធ្វើសកម្មភាពច្បាប់នេះប៉ុន្តែដោយប្រារព្ធពេលយូរនៃការផ្លាស់ប្តូរថ្នាក់ដឹកនាំនៃNGO អញ្ចឹងទៅសង្គមស៊ីវិលមួយចំនួនទៅអាចច្បាប់សកម្មភាពច្បាប់យើងនឹងវាចេះតែ ជាងសង្ឃីមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងអរិយ៍ពេលជាច្រើនសប្តាហ៍មកហើយដែលកូរ៉េខាងជើងតែងតែបានដំឡើងសម្លេងគម្រាមសហរដ្ឋអាមេរិកស្ទើរតែជាប់ជាប្រចាំថ្ងៃហើយដែលស្ទើរតែជាទម្លាប់ធ្វើឲ្យគេសំត្រជាទៅហើយក៏ប៉ុន្តែអ្វីដែលជារឿងចម្លែកមិនធ្លាប់មានគឺនៅថ្ងៃប្រហ័សនេះកូរ៉េខាងជើងស្រាប់តែបានងាកមកវាប្រហាចិនដែលជាសម្ព័ន្ធមិត្តដ៏កម្រនិងដ៏សំខាន់របស់ខ្លួនទៅវិញសេ
ថាអាចនឹងប្រឈមមុខនឹងផលវិបាកដ៏ធ្ងន់ធ្ងរប្រសិនបើចិនធ្វើឲ្យគ្រោះខាងជើងអស់ភាពអត់ធ្មត់ត្រមលែងបានការព្រមានបែបនេះត្រូវបានធ្វើឡើងក្រោយពីចិនតែងតែបានបង្ហាញនូវជំហរមិនឯកភាពចំពោះសកម្មភាពរបស់លោកគីមចុងអ៊ុននៅក្នុងការបន្តអភិវឌ្ឍកម្មវិធីផលិតមីស៊ីបាលីស្ទិកនិងអាវុធនុយក្លេអែរដែលផ្ទុយពីការហាមឃាត់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចិន តាំងតែបានអំពីនិយោដល់ក្រុមភីគីទាំងអស់ដែលមានន័យថាទាំងអាមេរិកនិងទាំងកូរ៉េខាងជើងអោជីវៀងនៅរដ្ឋសកម្មភាពឬពាក្យសម្ដីដែលធ្វើឲ្យវិបត្តិនៅឧបទ្វីបកូរ៉េកាន់តែមានសភាពតានតឹងខ្លាំងឡើងថែមទៀតហើយការពិខែកុម្ភៈកន្លងទៅនេះចិនថែមទាំងបានប្រកាសផ្អាកការនាំចូលឈូងថ្មពីកូរ៉េខាងជើងថែមទៀតផងនៅក្នុងបទវិចារណកថាចេញផ្សាយនៅថ្ងៃប្រហ័សនេះ ទីភ្នាក់ងារព័ត៌មានកូរ៉េខាងជើងបានលើកឡើងថាកូរ៉េខាងជើងនឹងមិនអង្វរសម្រាប់សាមត្ថភាពជាមួយនឹងចិនដោយសុខចិត្តលះបង់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួននៅឡើយពីព្រោះថាអាវុធនុយក្លេអ៊ែរវាគឺជាអាយុជីវិតរបស់កូរ៉េខាងជើងក្នុងពេលជាមួយគ្នា
កូរ៉េខាងជើងក៏បានរំលឹកដល់ចិនផងដែរថាចាប់តាំងពីសម័យសង្គ្រាមកូរ៉េកាលពីដើមទសវត្សរ៍ឆ្នាំ50មកកូរ៉េខាងជើងបានដើរតួនាទីយ៉ាងសំខាន់ជាប្រទេសទ្រនាប់ការពារចិនពីសំណាក់សហរដ្ឋអាមេរិកដូច្នេះចិនគួរតែអរគុណកូរ៉េខាងជើងទៅវិញដែលបានជួយក្នុងការរក្សាសន្តិភាពនិងសន្តិសុខជារបស់ចិនឆ្លើយតបមកវិញកាសែតThe Global Times ដែលជាកាសែតផ្លូវការរបស់បក្សកុម្មុយនីស្តចិន បានបរិហារីគុណរបបដឹកនាំក្រុងព្យុងយ៉ាងថាកំពុងតែងប់នឹងកម្មវិធីនុយក្លេអែរនិងកម្រិតជានិយមជ្រុលរបស់ខ្លួនរហូតលែងដឹងខុសត្រូវហើយថារដ្ឋាភិបាលចិនគួរតែបញ្ជាក់តាមទៅមេដឹកនាំកូរ៉េខាងជើងឲ្យបានច្បាស់ច្បាស់ថាចិននិងចាត់វិធានការធ្ងន់ធ្ងរបំផុតមិនធ្លាប់មានចំពោះកូរ៉េខាងជើងប្រសិនបើកូរ៉េខាងជើងធ្វើការសារល្បងអាវុធនុយក្លេអែរសារជាថ្មីម្ដងទៀតការចុះផ្សាយបទវិចារណកថាលើកសែភ្លើការវិប្រហាគ្នាទៅវិ
ຈຶ່ງງຽບຫມົກນິຍາຍປີການຕໍ່ສູ້ມະຕິຕົນຫມົກຄະນີ້ລະວຽງປະຈຸນປະທິນິທະປະໄດບາຣັງເອມານູອັນມາຄຣອງນຶງລູກສະໄຣມາຣິນເລປັນໃນថ្ងៃປຸດມະສັນມິນປູປິງຕະດາຍພຽບຕັນຕຶງນຶງປີສໍາໄດວີປະຫາຄະນີສະປອດດາມຽນບາຣັງທົມທົມບານປະດູດການດຶງດາມະຕິນີ້ຕື່ນຶງໄສວຽນກິລາປະດາໄປກະຈຸນນິຍາການດາມາຄຣອງນຶງໄປຄະນະຣີປະສະດາມິຍຸມຊຸລເລປັນມັນບານບັງຫານຄອມມິຕີນິໂຍບາຍບານຊີຈ
ជុំវិញព័ត៌មាននេះយើងនឹងត្រឡប់មកជួបជាមួយនឹងព្រំសិនសូលីណានៅក្នុងនាទីបេតកាអន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះនៅក្នុងប្រទេសអង់គ្លេសក្តីបារម្ភបានកើតមានឡើងចំពោះស្ថានភាពសុខភាពរបស់មហាក្សត្រីអង់គ្លេសអេលីសាបេតទី2ក្រោយពីព្រះបរមរាជវាំងកោះប្រជុំបន្ទាន់នៅមន្ត្រីរបស់ខ្លួននៅថ្ងៃប្រហស្សនេះប្រភពពីព្រះបរមរាជវាំងបានប្រាប់ទីភ្នាក់ងារព័ត៌មាន AFP ថាត្វីត្បិតតែមានការកោះប្រជុំបន្ទាន់តែស្ថានភាពសុខភាពរបស់ព្រះមហាក្សត្រីមិនមានអ្វីគួរឲ្យបារម្ភនោះទេ យើងបញ្ចប់ព័ត៌មានអន្តរជាតិនាពេលថ្ងៃប្រហ័សនេះក្រុមជួយសង្គ្រោះបាននឹងកំពុងសម្រុកប្រឆាំងតតល់ទៅនឹងលក្ខខណ្ឌដ៏លំបាកដើម្បីជួយមនុស្សដែលកំពុងតែជាប់នៅក្នុងអណ្ដូងរ៉ែធ្យូងថ្មមួយស្ថិតនៅក្នុងភៀកខាងជើងប្រទេសអ៊ីរ៉ង់ខណៈដែលកម្មករអណ្ដូងរ៉ែប្រមាណជា20នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងករណីផ្ទុះអណ្ដូងរ៉ែនេះបាទតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានបារាំងមនុ
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជួបដោយហេងឧត្តមនៅថ្ងៃនេះឧត្តមបានជួបសម្ភាសលោកង៉ែចន្ទៀកលោកលើកឡើងថាការដឹកជ្រូកនាំចូលពីវៀតណាមមានចំនួនច្រើនយ៉ាងគំហុកបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាត់អន្តរកម្មពីព្រំសឿនសូលីណាជុំវិញកាដេញដាល់មតិបេក្ខជនប្រធានាធិបតីបារាំងពុះពេញទៅដោយភាពតានតឹងនិងពាក្យសម្ដីវិប្រហាគ្នានៅក្នុងនាទីបទយោការរបស់យើងនៅថ្ងៃនេះសូមមានសារលើកឡើងអំពីកសិករនៅខេត្តត្បូងឃ្មុំបដិញ្ញាទៅបោះឆ្នោតនិងស្នើសុំឲ្យរដ្ឋគិតគូរពីបញ្ហាកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធនៅនេះជុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីខ្ញុំនិយាយពីភាសារបស់ឆៃហុកភីភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃនេះគឺលោកង៉ាចាន់សៀកដែលជាសមាជិកនៃក្រុមអ្នកចិញ្ចឹមជ្រូកនៅក្នុងស្រុកក្រោយពីបានចុះឃ្លាំមើលការដឹកជ្រូកនាំចូលពីប្រទេសវៀតណាមប៉ុន្មានថ្ងៃមកនេះលោកង៉ាចាន់សៀកប្រាប់វិទ្យុបារាំងអន្តរជាតិថាជ្រូករស់ដឹកនាំចូលមកពីវៀតណាមមានចំនួនច្រើនគឺលើសបំរាមរបស់រដ្ឋាភិបាលខ្មែរហើយឡានដឹកជ្រូកខ្លះគឺគ្មានឯកសារច្បាស់លាស់ចំណែកជ្រូកនោះវិញក៏គ្មានលិខិតស្នាមបញ្ជាក់សុខភាពជ្រូកពីពេទ្យសត្វត្រឹមត្រូវនោះដែរតើតានីសូមស្ដាប់បទសម្ភាសន៍រវាងហេងឧត្តមនិងលោកង៉ែចាន់សៀកជំរាបសួរលោកង៉ែចាន់សៀកបាទបាទជំរាបសួរ
សូមជម្រាបបណ្ដាស្រាប់ថាលោកង៉ាចាន់សៀកគឺជាសមាជិកនៃក្រុមអ្នកចិញ្ចឹមជ្រូកនៅក្នុងស្រុកលោកចាន់សៀកកាលពីយប់ម្សិលមិញហ្នឹងគឺពេញមួយយប់តែម្ដងលោកបានចុះទៅឃ្លាំមើលការដឹកជ្រូកពីប្រទេសវៀតណាមនៅត្រង់ចំណុចបណ្ដោយផ្លូវជាតិលេខ 1 និងខេត្តស្វាយរៀងការចេញសកម្មភាពឃ្លាំមើលនេះគឺក្រោយពីរដ្ឋាភិបាលបានចេញបំរាមមិនឲ្យនាំជ្រូកចូលពីបរទេសចូលប្រទេសខ្មែរហ្នឹងមិនឲ្យលើសពី 1000 ពី
បានចោះទៅទាំងយុបលុបនៅក្នុងរយៈពេលប្រហែល3ខែចុងក្រោយនេះបាទសកម្មភាពដែលយើងចាប់ដើមចោះបញ្ញើប្រតិបត្តិកិច្ចរបស់អ្នកចិញ្ចឹមពួកយើងនៅយើងចោះទៅនេះគឺគោលបំណងដែលយើងចោះទៅនេះគឺយើងចង់ទប់ស្កាត់នៃការនាំចូលដែលការនាំចូលនោះវាមានការនាំចូលយ៉ាងគំហុកពេកមិនសមស្របទៅនឹងគោលការណ៍របស់ក្រសួងដែលកំណត់ត្រឹមតែ1,250គីឡូហិកតាទេក្នុងមួយថ្ងៃតែជាក់ស្ដែងវាមិនមែនប៉ុណ្ណឹងយើងឃើញ การนำโจนี่วิการลูกไปมือไงเราดอกใบตะบุญปอนกระบาลจังบัญชียืงคือการจบเตาสังเกตมือทาตาการนำโจนี่วิจำเตาหรือมวยต่ออย่างไรบ้างลูกไปเจาะทางการนำโจได้ลูกบานโจเตาสังเกตเคยคลอมมือตอนนั้นคือเลือกจำนวนดอสเตอร์แต่ปีดองใบดองไอ้น้องตาลูกมีไอ้หมอวะให้ตาลูกบานดังเตะตาลานดักชูตังอ้อนั้นคือสัตว์มีการอนุญาตเตาเตาเมดได้หรือเปล่า ตามลูกได้บานตามด้านเรื่องนั้นอย่างชัดเจนนั้นตาลูกยุลเคยทางได้ทราบถึงมูลเหตุอะไรได้ทราบแต่กรรมกองโตรปีนัดเหมือนบ้านดัดดอลหรือก็ได้ทราบแต่ชมวยครูนไอ้นั้นเหมือนไอ้อนุวัตตามบ่มรามนี่บ้านบ้านอันนี้คือเจ้าตัวตนนั้นจำนวนในการนอมโจลดอกกลมปกเลยลบนี่คือวิญญาณการตีชมวยสักจุดหนึ่งจำนวนในก่อนนอมเมาส์แต่ยืนเหมือนดังคาตากดนอมตามจะรอนามอกข้าศึกกู ที่ฉลาดที่ยังอดังคาชวนนาคาเทพบุเบียเราฉลาดหนึ่งเต็มทางบีฟายเรียงมอลโฮดนอปเรเวนจังไฮกรุ๊ปเราที่เมทางเราจีนเลยแบบไปมวยเราจีนอย่าต้องตามเหมือนจูบันดอยรุ่งนายเดียนนางกำจีนี่คือมีการนำโจกกลายอย่างอ่ะจังคุณก่อนแต่สรุปในจำนวนนักลงไปมวยนี่ก่อนจูดรุ่งยังอดังคาขนมถังไงก่อนนอมอัดกรำใบปอนตัวเตยมีชิมวยประมาณเนี่ยได้ก่อนนอมมาหนึ่งเราสลายสัตว์ที่ได้ก่อนสุดแล้วนั่นคือยังมาตามปอนเงินยังดังจูดรุ่งนั่นคือมันกรำจีใบปอนเตยขนม
miên chụp bánh hà bật tế vây khá đáy đài lúc ai nâng bật chôm rồi viên lúc nâng ngạc bạc bó rồi có rồi viên lúc chùm mùi không càng nghiệp bỏ lúc chùm mùi nâng chùm mùi mà bạn dương miên khó lòng bạc cho đàn đài kẻ tông nâng chùm mùi phí chán cư chùm mùi tự công lan
ហើយនឹងឈ្មោះនៅតែម្ដងដោយសារតែពេលដែលយើងពេលថ្ងៃគឺអត់ទៅមានបញ្ហាទេតែសារយើងមានមន្ត្រីឬក៏ថ្ងៃហ្នឹងគាត់អត់ទៅហ៊ានណាទេអញ្ចឹងនៅពេលដែលយើងថ្ងៃឡើងយើងគាត់ខាងឡានគាត់ហ្នឹងគឺវាអត់ទៅបញ្ហាណាទេតែនៅពេលដែលយើងសួររួមមួយក៏យើងអីចឹងទៅឈ្មោះនេះគឺគាត់លោឡានដាក់យើងទាំងដងគាត់ថាឯងលោកឯងមកពីខាងណាខាងសមាគមស្អីខ្ញុំមិនដែលលីមិនដែលអីទេហើយគាត់ប្រើសម្ដីមកដូចជាប្រាប់ដែ
ហើយទីចិត្តគាត់ដែរបានថាយ៉ាងច្រើនយើងអាចតាមគាត់ក្រោយមើលថាគាត់ឈុកហើយណាមិនយើងអាចចុះឬមួយយ៉ាងមិនអញ្ចឹងជាសកម្មភាពរបស់លោកខ្ញុំចង់បញ្ជាក់បន្តិចថាលោកពិនិត្យសង្កេតតាមដានហើយអាចបានខាត់ទេហើយគឺតាមដំណើរនៃការដឹកនឹងគឺរហូតដល់មានពេលឈប់អីអញ្ចឹងបានលោកចុះធ្វើសកម្មភាពសាកសុំឯកសារពិនិត្យអីអញ្ចឹងទៅបាទបច្ចុប្បន្នដែរគឺខាងក្រមពុកខ្ញុំយើងអត់បានទៅសុំឯកសារគាត់មកទេគឺយើងសហការជាមួយខា
ដែលគាត់ជួយតាមជាមួយគាត់បាទនិយាយទៅគឺយើងជួយជាកម្លាំងជាមួយគាត់បាទតែការគ្នារវាងមន្ត្រីពេទ្យសាស្ត្រជាមួយនឹងខាងក្រុមអ្នកចិញ្ចឹមខាងខ្ញុំបាទគឺយើងផ្ដល់ដំណឹងឲ្យគាត់ដើម្បីគាត់គាត់ខ្លះដើម្បីយើងស្វែងរកនេះថាតើ អានឹងវាត្រូវទៅដែរអឺលោកច័ន្ទសៀកចង់ដឹងដែរពីបញ្ហាចំពោះក្រុមអ្នកចិញ្ចឹមលោកផ្ទាល់នៅពេលដែលលោកមើលឃើញថាមានការនាំចូលជ្រូកដែលគ្រាន់តែកន្លែងដែលលោកចោះត្រួតពិនិត្យនៅភ្នំពេញនៅក៏ដូចជាបណ្ដោយផ្លូវជាតិលេខ1ទៅស្វាយរៀងហ្នឹងលោកឃើញថាមានចំនួនកើនឡើងលើសពីការកំណត់ទៅហើយរហូតដល់2ដងហ្នឹងអញ្ចឹងចំពោះក្រុមអ្នកចិញ្ចឹមលោកផ្ទាល់ហ្នឹងជួបបញ្ហាប៉ះពាល់ធ្ងន់ធ្ងរយ
ហើយយើងមើលទៅវិស័យកសិកម្មគឺជាប្រព័ន្ធរបស់កសិកម្មដូច្នេះគឺវិស័យកសិកម្មគឺជារបងមួយទ្រទ្រង់អាយុជីវិតរបស់ប្រជាកសិករយើងអញ្ចឹងបើសិនជាវិស័យសត្វនេះមួយក៏មានបញ្ហាគឺវានឹង ធ្វើឲ្យវិស័យផ្សេងផ្សេងមានបញ្ហាទាំងអស់ពីព្រោះយើងដឹងថាវិស័យចិញ្ចឹមសត្វគឺពឹងផ្អែកទៅលើអាការប្រើប្រាស់ចំណីហ្នឹងវាចិត្តសត្វតែ ដែលខាងឈ្មោះរបស់គាត់ដឹកជញ្ជូនហ្នឹងយើងសំណិតមើលហើយគឺมันមានឯកសារគេហៅថា certificate បញ្ជាក់អំពីសុខភាពសត្វហ្នឹងថាតើសត្វហ្នឹងឈឺឬមួយក៏ជាឬមួយក៏យ៉ាងម៉េចទេហ្នឹងណាអញ្ចឹងអាហ្នឹងគឺយើងពិបាកមែនទែនទៅពេលដែលនាំចូលមកហ្នឹងយើងអត់បានដឹងថាជំងឺឬក៏យ៉ាងម៉េចទេនៅពេលដែលយើងយកមកបរិភោគហ្នឹងគឺច្បាស់ជាមានបញ្ហាទាំងអស់គ្នាហើយបាទចាក់ទៅនៅសត្វហ្នឹងពីព្រោះគាត់លក់ហងហើយហ
สัตว์นั้นหายกอดกัดสัตว์ให้หายอยู่ตลอดฤดูกาลคือโดยที่นี่แต่มาดองจังอันมีนเป็นเจ้าหาหนังสัตว์นั้นมองปีหน้าไอปีหน้าคือยังอันมีนบ้านเป็นเจ้าเต้โลกจันทร์เสียดสารตะเปรย์เวลียังใครยังมีนสมดุลแต่มวยหรือปีสมดุลเตี้ยเตี้ยเชื่อสกรรมหิบบรรทออเตี้ยตากรมโลกหนึ่งบรรทอโชคความมือโดยแต่โลกฟื้นประมาณไทยมองนี้ให้ฟื้นสิกรีริกาแต่ทางอันยาทอรุกับทางเป็ดสัตว์นั้นแต่ต่อเตี้ยหรือก็โลกอันยังมีนเป็นเทียนกาไว้เซนเตี้ยบ้าน
khơi nơi chung tất cả các con nó mà nó bị cố hàng cả xuống có con mà mình chạy đấy cứ lịch khách rồi ngồi có lại sân để có bao áo ấy nó cứ nguyên tập làm trong con tê cứ ngồi trong con một ngày tì rồi hạ sắp cứ mà nó mà quán tì rồi hạ sắp mà chẳng bởi sân chìa hàng dương rồi khơi ha nên tăng hà nó lại nhá nó cứ dương là đó con miễn tỏ cả xuống là bây giờ có thơ ca cho lơ mình trây rồi ngồi có chung tất cả những chiếc xe cứ chung tất cả là con nó mà tàm cho viên rừng môi có non cho mà tàm lại lâu mùi nha để dân mình bán qua được dạng mình nhận cứ dân mình thôi ca thả ca dạng chấp đất mùi nhân thang mình trai chung đi mà to hơn tiết để ở bên hai khi nhóm và chọc kênh xung phía chung môi lục ngà chăn xịa trầm thập bản đáy hay xôm rùm lất chung riêng mất nạ sạp bật chụp bằng e2 phi xa chế thông mây tha lục ngà chăn xịa cứ chi xả mạ chất đi krom nạ chung châm chrúc nơi khu nông sổng krom ca nghe rồi bỏ lục nước bàn bóng pinh sẽ ca một hiếp cho krom mơ cả đất chrúc mọc bì bà tê Việt Nam trong chung nội và đòi លោកត្រឹមតែប៉ុណ្ណេះបាទបាទមកជម្រាបលាអរគុណច្រើនណាស់វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបាននៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីការដេញដោលមតិបេក្ខជនប្រធានាធិបតីបារាំងពុះពេញទៅដោយភាពតានតឹងនិងពាក្យសម្ដីវិប្រហាគ្នាជុំវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីក្រុមស៊ិនសូលីណាជម្រាបសួរសូលីណាជម្រាបសួរសាផុន សូលីណាតតតសុមតិរវាងបេក្ខជនប្រធានាធិបតីបារាំងលោកម៉ាក្រុងនិងលោកស្រីលប៉ែនយុបមិញតានតឹងដោយមតិបានជាគេកថាការដេញដោលមតិដែលទំនងជាតានតឹងជាងការដេញដោលមតិនៅក្នុងការបោះឆ្នោតមុនមុន ការដេញដោលមតិរវាងបេក្ខជននានាការកណ្ដាលលោកម៉ាក្រុងនិងបេក្ខជនបក្សស្ដាំនិយមជ្រុលលោកស្រីលុប៉ែនចាប់ផ្ដើមភ្លាមគឺលោកស្រីលុប៉ែនប្រាសម្ដីវាប្រហារលោកម៉ាក្រុងភ្លាមតែម្ដងម្ល៉េះហើយការដេញដោលគ្នាក៏ក្លាយទៅជាសង្វៀនកីឡាប្រដាល់ព្រោះលោកម៉ាក្រុងត្រូវការពារខ្លួនវិញដែរសុភ័ណ្ឌប្រឈមនឹងសម្ដីវាប្រហាររបស់លោកស្រីលុប៉ែន ចាប់ផ្ដើមតស៊ូមតិភ្លាមលោកស្រីលុប៉ែនចោទលោកម៉ាក្រុងភ្លាមថាលោកជាបេក្ខជនសកលភាវូបនីយកម្មបែបកំរោលដែលយើងហៅថាបែបប្រៃនោះឯងលោកម៉ាក្រុងចោទថាលោកស្រីលុប៉ែនបង្ហាញការស្អប់ខ្ពើមនិងភូតកុហកនិយាយរួមទៅយប់មិញនេះពិធីករជាអ្នកសារព័ត៌មានទាំងពីររូបដែលសួរសំណួរបេក្ខជនទាំងពីរមិនបានមកកអ្វីច្រើនទេព្រោះបេក្ខជនទាំងពីរឲ្យតែឆ្លើយសំណួរមួយៗគឺមិនភ្លេចវិប្រហាសម្ដីគ្នាទេ ដោយសារលោកអេម៉ានូអែលម៉ាក្រុងធ្លាប់ធ្វើរដ្ឋមន្ត្រីសេដ្ឋកិច្ចរបស់បកកណ្ដាលអំណាចសង្គមនិយមសពថ្ងៃហើយសពថ្ងៃប្រជាជនគ្មានការងារចេះតែកើនឡើងលោកស្រីលុប៉ែនលើកឡើងថាលោកម៉ាក្រុងជាបេក្ខជនបំផ្លាញសេដ្ឋកិច្ចជាបេក្ខជនធ្វើសង្គ្រាមប្រឆាំងមនុស្សគ្រប់គ្នាសម្រាប់លោកស្រីលុប៉ែនលោកម៉ាក្រុងជាអតីតរដ្ឋមន្ត្រីសេដ្ឋកិច្ចលោកច្បាស់ជាលំអៀងទៅរកសហគ្រាសរកស៊ីធំធំភ្លេច
ចៅថាលោកម៉ាក្រុងគ្មានកម្មវិធីនយោបាយបែបនេះទេចៅថាលោកម៉ាក្រុងអនុគ្រោះដល់ជនអ៊ីស្លាមជ្រុលនិយមលោកម៉ាក្រុងតបវិញថាការត្រួតពិនិត្យព្រំដែនគឺមានរួចមកហើយផ្ទុយទៅវិញគឺបរណសេជាតិរបស់លោកស្រីលូពេនទេដែលមិនដែលបានបោះឆ្នោតអ្វីសោះតាក់ទងនឹងច្បាប់ប្រឆាំងភេរវកម្មទាំងនៅសភាបារាំងទាំងនៅសភាអឺរ៉ុបម្លោះហើយបានជាលោកម៉ាក្រុងចៅថាលោកស្រីលូពេនភូតកុហកនិងបង្កការភ័យខ្លាចចាតែម្សិលមិញនេះហេ
ទៅម្នាក់ម្នាក់មិនបានបង្ហាញកម្មវិធីនយោបាយឲ្យដិតដល់រៀងរៀងខ្លួនឲ្យតែឆ្លើយសំណួរពិធីករម្ដងម្ដងគឺម្នាក់ម្នាក់ឆ្លៀតវិប្រហារសម្ដេចនីជនិតលោកស្រីលពិនលើកឡើងថាលោកម៉ាក្រុងមានគណនីធនធានគៀននៅបាហាម៉ាស់ក្រៅស្រុកបារាំងលោកម៉ាក្រុងវិញតបថាលោកគ្មានរឿងពាក់ព័ន្ធផ្លូវច្បាប់លោកស្រីទេ
សូមរំលឹកថាមន្ត្រីបរណសេជាតិរបស់លោកស្រីលុបិនច្រើនរូបមានទាំងលោកស្រីផងដែរកំពុងជាប់រឿងអាស្រូវថាបន្លំយកលុយសភាអឺរ៉ុបរាប់លានអឺរ៉ូតាំងពីឆ្នាំ2015មកសម្រាប់បងប្រាក់ខែបុគ្គលិកជំនួយការបកខណៈបុគ្គលិកទាំងនេះគ្មានវត្តមាននៅសភាអឺរ៉ុបលោកស្រីលុបិនចង់ឲ្យបារាំងដើរចេញពីអឺរ៉ុបដោយអង់គ្លេសចង់ឲ្យចាយលុយជាតិឈប់ចាយលុយអឺរ៉ុបទៀតប៉ុន្តែលោកស្រីមិនបានប្រាប់ថាធ្វើយ៉ាងម៉េចទ
ក្នុងការចងឲ្យបារាំងដែលចេញពីរົບលោកស្រីលូពេនបានចាត់លោកម៉ាក្រុងថាអោនលំទោនចំពោះអាល្លឺម៉ង់ចំពោះលោកស្រីមែកែលលោកស្រីលើកឡើងថាបើបារាំងមិនស្ថិតក្រោមការគ្រប់គ្រងរបស់លោកស្រីទេគឺបារាំងស្ថិតក្រោមការគ្រប់គ្រងរបស់លោកស្រីមែកែល ចាសលីណាមើលទៅបេក្ខជនណាមួយមានប្រៀបជាងគេនៅក្នុងការតស៊ូមតិយុគមិញការស្ទាបសុំមតិបង្ហាញថាពលរដ្ឋ តាមជនបទនិងអ្នកគ្មានការងារធ្វើយុគមិញនេះសុភ័ណ្ឌលោកម៉ាក្រុងទូបីត្រូវប្រហារសម្ដីតបទៅលោកស្រីលូពេនវិញក៏លោកបានឆ្លៀតលើកឡើងពីកម្មវិធីនយោបាយរបស់លោកបានគូសសម្ដែរលោកស្រីលូពេនវិញដោយសារគិតតែវិប្រហារលោកម៉ាក្រុងពេកលោកស្រីមិនបានបង្ហាញកម្មវិធីច្បាស់លាស់លម្អិតទេលោកស្រីភ្លេចថាការតស៊ូមតិសម្រាប់ការបោះឆ្នោតជុំទី2នេះជាឱកាសល្អសម្រាប់បរណសិទ្ធិដើម្បីបង្រួបបង្រួមបញ្ចុះបញ្ចូលអ្នកបោះឆ
ក្រុមមកការស្ទាបសុំមតិបង្ហាញថាបាក់លោកស្រីមិនមែនជាបាក់ជ្រុលនិយមប្រកាន់ពូជសាសន៍ទេលោកស្រីលើកស្ទួយរហូតបរណសិទ្ធិអាចខ្លាយជាបាក់សំខាន់ទី3ក្នុងប្រទេសលើកស្ទួយរហូតដល់បរណសិទ្ធិមានវត្តមានក្នុងការបោះឆ្នោតប្រធានាធិបតីជុំទី2ពេលនេះគឺបង្ហាញថាប្រជាជនបារាំងច្រើនណាស់បានផ្លាស់ប្ដូរការយល់ឃើញចំពោះបាក់នេះក្រុមមកការស្ទាបសុំមតិបង្ហាញថាធិបតីលោកម៉ាក្រុងអាចជាប់ឆ្នោតនៅថ្ងៃអាទិត្យនេ
Đáp vấn chủ bà răng RFI vì phúc lúc thật không đầy rồi bỏ lúc nè. Các vị trí này sẽ hạ cả ốp và thăm đời. Kèm probiotic chưa bắt đầu phát thoa mà chết mở rơi phía rơi, miễn bởi sự tập hiệp của búa đọt sâu cập hiệp, đôi chỉ chui xùm rùa ca rùm lê hà, bòm bạc stress, phơ áp bí xạ bạch bán xâm ra lụa xe rùa, nâng bòm bạc ca chư sẵn lạc. Kèm probiotic chưa bắt đầu phát phê ấm nâng khom phía rơi, hát chai chai đòi cụm hôn DKSH. Tha cà phê chưa phô chân đi thán bòm ra à hà khá miễn chết bí chê nằm bộ kê bằng ốc nơi Cambodia, nâng chỉ tì cần lại bằng can mất tập hiếp xa hạ khẩn tập hiếp đại cư phân định chế cắm rộ bỏ lục nè. Xin vinh chú, chưa còn hôn tại mùi cốt đại bàn bằng hàn bí phía khó khăn nha rô viên cà phê kì mì nâng cà phê thò mặt chết. Sẽ có bí chí lại ai kê tên nơi Cambodia CUS, sạc xa đà bây cô nập hiếp, sạc xa đà bây xa mặt tập hiếp vật chí chí vẹ, sạc x สหกรณ์สรีริงขมายลวกบรรลัยสรีริงพลายชื่อสระสระได้ขมิ้นจิตกิมิปุลส่งแต่ตรงเลขโทรศัพท์โซนเจ็ดสิบสามปีปีร้อยเก้าสิบสามบุญปรับบุญร้อยหกสิบใบหรือโซนดาปีใบร้อยดาปีร้อยสามสิบบุญบอทโยกา ภูมิปรีสละคือจุดภูมิโดยมีจุดไงประมาณปีปีเติบไม่กิโลเมตรเชิงปีสาวเรียงเอิร์ในแคตบงขมมโจลแต่ตามเพลย์ลุ่มได้ลงบ้าให้บรรทัดดำน้ำโจลตามเพลย์ในกระห้องเติบแต่ดาวภูมิปรีสละเนี่ยภูมินี้สั่งแต่เชียเนี่ยใส่จุ่มกาซีชนวลจุ่มแดสมาจุ่มกาไก่สูได้หลายคนจ้าคือจะกรรมกรรมจ่ะ ปรวจเนี่ยภูมิคลากอบันจำนวนสโลกตะแคจีได้หนึ่งประเทศไทยหนึ่งประเทศเกาหลีพองได้เพื่อจะรันบ่มพอดเนี่ยภูมิในตีนุ่งจังบานกายยกเจ็ดตกหน้าปีปัญหากาเสกัมได้รอดมันบานได้รอดมันบานยกเจ็ดตกหน้าปุกวัดจังบานเฮทาราชนาสมปองละอ้อหนึ่งสเทอร์พิบสังกุมพองได้ประตูใบเชียปรวจในเมียนกาควักหันสำหรับชีวเพียปนไปปุกวัดบันเอาดำไหลกระปุ้งจุ่มปุกกับบัชนาวกรมประชาคมสังกัดได้หนึ่งจูนหมกได้ประมาณมวยแคติดตนอสมัยเชียสตับบัตรยกการบัตรสุนมีสา
ទេកសិករកសិករកៅសិបបួនរយឥឡូវដោយសារតែមានសំណងមានអីច្រើនហើយនឹងគេធ្វើសំណងឬក៏អ្នកខ្លះទៅស៊ីឈ្នួលដកដឡូងឬក៏ទៅស្វាយចន្ទីអញ្ចឹងណាតាមមុខជំនាញខ្លួនអញ្ចឹងមិនអាចកំណត់ថាម្នាក់នឹងគេត្រូវធ្វើសំណងអ្នកប្រុសគេធ្វើសំណងភូមិព្រៃស្រឡៅគឺជាភូមិដាច់ស្រយាលមួយចេញពីផ្លូវជាតិនិងផ្លូវលំប្រមាណពី 2 ទៅ 3 គីឡូម៉ែត្រ ចេញពីផ្សារអូររាំងអូវនៃខេត្តត្បូងឃ្មុំនៅភូមិនេះប្រជាពលរដ្ឋមានជួបការលំបាកច្រើនអ្នកខ្លះគឺជាអ្នកចម្រេះស្មៅនៅក្នុងចំការកៅស៊ូអ្នកខ្លះគឺជាអ្នកធ្វើស្រែចម្ការតាមយថាកម្មនិងមានកូនចៅអ្នកភូមិមួយចំនួនគឺជាកម្មកររោងចក្រកាត់ដេរនិងជាកម្មករសំណង់ហើយក្រុមគ្រួសារខ្លះក៏មានសំណាងដែលកូនចៅបានទៅធ្វើការនៅប្រទេសកូរ៉េផងដែរ យើងអាចនិយាយបានជាទូទៅថាប្រជាពលរដ្ឋនៅទីនោះមានជួបការលំបាកជាច្រើនគ្រួសារផងដែរប៉ុន្តែអ្នកភូមិដែលមានសមាជិកអ្នកបោះឆ្នោតចំនួន 600នាក់នេះសុទ្ធសឹងតែប្រាជ្ញាទៅបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ដែលនៅសល់តែមួយខែទៀតតែប៉ុណ្ណោះជាបុរសមេគ្រួសារនិងជាអ្នកចិញ្ចឹមមាន់ខ្នាតតូចមួយសម្រាប់គ្រួសារទៅរៀបចំទៅឲ្យអស់អឯកសារទៅឲ្យមានគ្រប់ត្រូវហើយបោះឆ្នោតជារឿងសំខាន់ណាស់ហើយថា យើងជាម្ចាស់ឆ្នោតបើយើងគិតថាມັນសំខាន់វាមិនកើតទេយើងត្រូវតែជឿតាំងនៅអ្វីដែលយើងបានឃើញថាល្អយើងឃើញថាពេញចិត្តរកដឹកនាំល្អយើងបោះឲ្យទៅគឺវាល្អទៅថ្ងៃមុខក្រៅពីបរិសុទ្ធម្នាក់នេះស្ត្រីមានផ្ទះចំនួន 2 រូបផ្សេងទៀតក៏បានឲ្យតម្លៃខ្ពស់ចំពោះការបោះឆ្នោតផងដែរញៀនតើម៉េចខាងមិនចោលទេហើយបានបោះឆ្នោតសំខាន់សំខាន់លើប្រជាជនសំខាន់ខ្លាំងណាស់នៅដំណើរកថាតម៉ៅដែរ เมื่อคางอังกายยังสกสูเลยดังจังเชียประรถไทยตะเกิดกูบัชนาวสมัยจะเรื่องคางพมพมจงกัดก็มันคานได้นี่มอมดาคางสลักนาทอมดิษไทยแต่บัชนาวแต่มวยก็ตายได้มาพมเมียนแต่มวยก็เล็กแรงเนี่ยสกัดในแต่เองก็ตายได้ไกลนาเมียนดาทั้งไกลนองมุนเธอกาเธอกาก็จับตะเฮียนมุนเธอกาเธอกาก็รวดเธอในรวดเธอเลอะอาเต ក្រុមអាចនឹងដាច់ជាន់គេដើរវាយគេបងស្រីមេទៀតដែលមានរឿងស្រអែមនិងសក់ស្កើបន្តិចហើយមានកូនប៉ុននៅនឹងដៃផងដែរតែបើថាមានអីគេខ្លះតែញៀនបានបោះឆ្នោតឡើងសម្លាញ់ប្រទេសជាតិហ្មងបងប្អូនយកបានសុខសប្បាយទាំងអស់គ្នាដឹកនាំល្អពួកគាត់សុទ្ធតែជាអ្នកយល់យ៉ាងច្បាស់អំពីសារៈសំខាន់នៃការបោះឆ្នោតបើទោះបីជាការបោះឆ្នោតឃុំសង្កាត់នេះពេលខាងមុខឬក៏ការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2016 ក៏ដោយសូមបញ្ជា
chẳng vì ban là thêm mà hộp chọc rồi còn nẹt kha đại kê mình chụp bẹ kê nó cái ai so tịch tụi đấy tại bơ sơn sầm rạp cá bọt nào ta nát bị buồn chín năm pi pon đập rầm pi ní nẹt phung prey rồi láo đà cá sấp hơi rối cứ chín nẹt sai chấm cá nút bất chỉ chọn cá prey chi vừa phê rồi bọt luôn tam rồi dẹp pành hà cá sê cầm nhắm chọn ai rót chuối chuối cho ra chuối bẹ pon nó cắt chuối và bậc bằng cá trại chấm lâu làm thái mà xem nhà phung quan đôi chỉ cá chấm sát rồi có plat tập hoa cá sê cầm nó bơ sơn chỉ ai khay cô chuối đầm láo khay phung quan nị đại phu vì chân vì muốn máu nên nông phun nó cũng quạt đầm từ nam chân được chia lắc được chia spay từ sọ bộ để như thế hôm nay chụp bùa từ lại chung muốn chỉ đá lại máu tinh cứ nông từ lại thảo mình chẳng thua ai quạt tờ vạ trong cả lụa hay để chi để dính được tinh bị krom hôn chi cả thì cam chi cả kinh lý cứ lại từ nó phá là đại quạt và máu phá hói bị bài được chia bàn thảo chẳng cứ mình viên cầm lăng chân đây chẳng mình tha kê mình tha nhóm cả nào đã đầm bạn hãy đọc bê lụa ác xây dần anh cô đi miên, ác miên là rõm, làm thế nào? Em chọn ở kia chọn một phần riêng tay khủng chọn ở một phần riêng, em chọn chết hôn ai mong dễ rùm, em chọn chết hôn ai mong tòa là chọn chết kháng thư tầm nắm nắng đâm và lại ấy nắng hồi đây, xa đáy đây, xóa cháu lúc của bạn đang bị thầy mạch ở cả nâng này ở trường lươn kia thế nào hồi nào mới, dễ có viêm sâu bàn thò này em chọn là đâm từ năm đây được chỉ đường đâm lại lụ chẳng khai phèn ớt mình ca nghe thưa cũng chọn là cái màu bị riêng chẳng phải nè chọn là quạt mà chui bị riêng phụ nhóm nó áo che đâm che đâu chui thưa sai thưa là việc mạch đâm lại nó là việc mạch em chọn che chân nên em chọn che mình ai toa mà chấm sạp nó có chọn này
ពួកខ្ញុំនៅផ្ទះខ្ញុំនៅធ្វើដល់ខ្ញុំនៅទំនេរវាខានអត់ប្រយោជន៍មានលបោធ្វើទៅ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 មានកូនមានចៅអញ្ចឹងកូនដេកទៅធ្វើទៅយើងពេលទំនេរទុកពេលអត់ប្រយោជន៍ហ្នឹងបើមានគេមកខ្ញុំមានខ្ញុំយោនេះនេះខ្ញុំចង់ចំដល់របស់អញ្ចឹងចង់ធ្វើដាំដុះមួយវិញទីជ្រុកហ្នឹង เอาแต่ตะเหียนខ្ញុំខ្ញុំទេខ្ញុំចូលចិត្តបាច់ចាញ់តែក្រៅវាមានអានឹងសំទ្របសំទ្របគ្នាបានណាគ្រូដូចថាប្តីមើលប្តីទៅរើបាត់ចឹងទៅយើងនៅតែសំទ្របអាហ្នឹងរបស់លវថែមតែថែមគ្នាទៅគោគេរើយើងមកបានសំទុកខ្លះទៅយើងរើហ្នឹងសំហូបទៅបានមកគ្រប់មកគាត់មកងាយងាយដែរចំពោះថាបើឯកជនខ្ញុំមិនទៀមទាទេតែចង់បាននៅរបស់សាធារណៈដូចជាផ្លូវ สำคัญคือพลุนั่นมั้งพลุนั่นพุ่มมันปัญหาที่พลุนั่นก็ถ้ากูนพุ่มนั่นก็จะช่วยคณีอะไรคณีถือบ้านนะจะนำนั่งตาพลุหมกพลุเอาตรงนั้นนะจ้องบ้านจะมองก็คือนั่งมองยิ่งถ้าจะพังก็ล้นเยอะนะนั่งบ้านจะจอมเตอร์อันนี้คือปัจเจกบริษัทเนี่ยจะลอยจะนี่คือนั่งจะลอยกระสานมีกระไรไม่เท่านั่นคือแต่เยอะก็บ้าตรงนี้ฮอตตอนอันนั้นจะเงา ก็หลวงพ่อนั่นเป็นผลประกอบของมือได้เคยเทเสนั่งติ่งตัวในเชื้อสายบ้านเกาหลีมาได้เกาหลีแต่เธอกาองจะบัจจัยค่าแผงก็แต่หลงได้ก็ได้บ้านลำบากคลางไปได้ไปลำบากนั่นไปได้เกาหลีบ้านเนี่ยเลยมันตัวนั่นคือเคาะเคาะบองบองลอยนะก็จังไอ้ก็เมียนตรงใจทอมยังนั่งติดเตี้ยบ่ทำเชื้อบริษัทนั่งเมียนกาฟ้าขาเถอะยำเมียนไอ้จังไอ้ตะศักจังไอ้ตะอิมเหินจับปนังจังบ้านตะปนังลื้อนั่งที่ก้มจังบ้านตะปนังบ้านไอ ไอ้จะผู้คางยืนนั่งอัตสกสารปนังเตะมือตามด่านเตะอัดไอ้ที่ผู้คางกบฏสนามยิงเธอได้จีกาโกนได้จีไอบอลเตียนได้ยิงอัปวะพองแต่ได้ทาสบกำนัดไอ้ก็เยอะแต่มวยมาเหมือนจะเผยกูซ่าก็เยอะมาเหมือนกำนัดก็จะปนังไอ้ทอดแต่เงียนบ้านก็ยังกำนัดก็เหมือนไปยืนจังเลื้อนไอ้กี่ปีมาได้กี่เนี่ยเอาจ่านั่งยัยตามทองก็ปนังจังบ้านตะทางไอ้ได้ทา ខាងអង្ការជួយមើលខាងការឥឡូវកសិកម្មចំមន់ចំទានឹងបានហីចំហនទៅមុខលូតលាស់ល្អចាំបានប៉ុណ្ណឹងយ៉ាងណាក៏ដោយការចងបានលក្ខណៈបច្ចេកទេសចិញ្ចឹមសត្វនិងធ្វើស្រូវតាមបច្ចេកវិទ្យាពីអ្នកភូមិព្រៃស្រឡៅនេះគឺមិនមែនជាបញ្ហាតែមួយសម្រាប់អ្នកភូមិប៉ុណ្ណោះទេប៉ុន្តែវាគឺជាអ្វីដែលអ្នកជំនាញនៃកម្ពុជាបានមើលឃើញថាកង្វះនៃបច្ចេកវិទ្យាចិញ្ចឹមសត្វនិងធ្វើស្រូវនេះ คือเจียปัญหาจำบัดได้รอดเตยแต่ยกเจตุกนะขณะนายการพดจุมเนียนนั่งปัจเจกวิเชียปีรอดทับิบาลเมียนกำรัดแต่ตัวเตรอปรดกำเตรอดอริรอดทับิบาลกระตาได้ยิบบงคือปรดมีการยืดทื่อกบเนี่ยประสนมายืดอัดการยืดทื่อเยอะนี่ตัดจำลองแต่มายืดมีการยืดทื่อเมียนตัดจำลองติ๊กปีคือปัญหาการศึกษาในการศึกษาปัจจัยปรดทื่อบ้านเตรอเมียนตำลายมวยแต่ซ้อมรุมแต่กอดไอ้ตัวเจียบานฉันคือยังจังไอ้รีรอดทับิบาลเมียนตีสามมวยกำหนดชี้แนะกำหนดเอาชุมมวยกระดาษติงท่า ดำลองขนมตะไลปนาปีร้อยหรือกบไม่ร้อยจังเราทางมาชนะกำหนดมันแม่นชุมมวยชนะกำหนดเองแต่บนชุมมวยเนี่ยกำหนดคือปัจจัยบริษัทมันมีลอยเฉยก็ใจหายก็มีตีบสาดเด็ดบัตรสัญญาก็ฟื้นก็ใจมันมีตีบสาดกูจะเรียกมวยแบบบ้านได้ใช่ไหมเอาก่อน នៅស្ដាប់វិទ្យុបារាំងអន្តរជាតិ FM នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8:00យប់នេះតទៅលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7:00ព្រឹកស្អែកសូមអរគុណរោសារបានជួយបញ្ជាខាងផ្នែកបច្ចេក